មន្ត្រីអបសុខបានលក់ដំណែងទូនីតិបនសាក់ឲ្យពួកគេដើម្បីឲ្យពួកគេបានចូលកាន់ដំណែងហ្នឹងហើយមន្ត្រីអស់
อตุนุกับบางอากาศกับประกันปุ๋ยปกติถ้าเป็นปุ๋ยปกติเนี่ยคือมีตั้งปีถนัดเลยหรอโหตับกระไรให้มันอายกับบางเตะบัสตาตายคางเลือดวิตตูสินโนคางเลือดคือไอ้นั่งเหมือนเมียนชันเตะกับบัดอำเภอปกติท้องนึงจะเรื่องไอ้จะเอาคางกระไรนั่งเหมือนอำเภอปกติบ้านบางจังอำเภอปกตินี่สำคัญเหมือนเดิมบางมีองค์กระเพียบอำเภอปกติองค์กระเพียบนี่รูปกรณ์ตาจีรูปเพียบมุ้ยบางการเอาแต่เมียนชั่วกับความในกติบรอดกับดุจจักรคุมอันรักเชียบบางตายยิ่งมือตะลึงอำเภอนั่งกระแตมาเพียบองค์กระบาดตายมันทุกข์ตาบ่มเราเรียกใบเกี่ยวกับทุกข์ตาบ่มเราปะปุโรตาอารมณ์ครุ่นต่างวิ่งให้ผู้อ่อนแข็งนุ่มมันบานยกตัวหนึ่งตีอารมณ์ครุ่นมาผมเป็นเพียรกันบานเราทำกิจวัตรอารมณ์ครุ่นได้ตัวบานในกลางนี้ที่เนี่ยจัดอำเภอปกติเลยตัวเองพวกนุ่มเรียนรวมจำไม่ขนมตาคบขัดขี้แล้วไปประกาศอำเภอปกติลุยบาดตัวพอลพยอดปีเนี่ยนุ่มคุยกี่ความจัดจัดจุดยังเหม็นหาพวกนุ่มกำลังเคยอำเภอปกติเมื่อตาเรื่องสำนองเรื่องหน้าตายมันเจ็บปวดแต่หนังปะปุอารมณ์ครุ่โอเคนั่งเตาเฟิร์สเตปเตาสาวที่เราลงมือละกับพ่อพ่อโชว์นั่งนะโดยเฉพาะในเรื่องลูกไอ้ประเทศอังกฤษกรมสีวันนั่งกว่าเรื่องกระดิกับเรื่องกระดิบางเรื่องใดที่เสริมมุมลูกกันสักคานั่งคือเรื่องนั้นไงได้ลูกอังกฤษกรมสีวันนั่งกว่าเกี่ยวกับคนตัวนี้ที่ขนมหัวยาการนั่งคือสกันมาเพียบอำเภอปกอังกฤษเพียบทางอำเภอปกรู้ที่เก่งมุกมองอากาศกระดิเรื่องลอยการโดดลาปัญหาเรื่องโลกตกงานเหมือนไตรเอ็นมาจากนู่นโรคซีกิคนเหมือนไตรมาจากนู่นได้เงินเลยก็เจอโลกตะกรามน้องเวียนเลยกับกอลในสหรัฐอเมริกาเป็นเตะเป็นใดเป็นโลน้องสุดตะกัดบ้านโดยถึงน้ำเอาปรากฏมันเสียตัวเล็กเพลิงเกิดปรากฏมันปกอรุณนกนกมุกไม้ระบกก่อนน้องตะกัดบ้านโดยถึงน้ำเอาพระชีสภาราที่มูเตียบแบบโอนใจระบกก่อนเมตบานลอยชาติมหาศาลตะกัดบ้านโดยถึงน้ำเอาแบบชีสภาราลูกเนตสะเพื่อนลูกเนตสะเพื่อนเวียนลอยเมตกะเต่าติงสิงจิตในไตไตประมันเต็งเตะเต็งใดนั่นเตะใส่กระหังเตี้ยสุดตะกอนนั่งเช้ากี่เหมือนไตรปริให้เมียนลอยตนาตะโจสังเกตเกี่ยห้เต็งเตะเต็งใดนั่นเตะใส่กระหังเตี้ยมาแต่ก่อนนี่สัตว์จีเรื่องอำเภอพวกมันลุยดาวกุ้งหรือระบบหรือคนใส่น้องเหมือนบ้านเมียนฟันเตะน้องการกำจัดอำเภอพวกมันลุยตักนอนกับเตะตั้งปีจมนอนบอชนาทหรือโหดมาเราตัดไงนี่กับเตะการตุ้ยเจี๊ยจับชั่วเกี่ยวกับเตะอำเภอพวกมันลุยตื้ออำเภอพวกมันลุยการจราจรสุดท้ายไอ้บารัฐบาลเมียนชันเตียนนักการกำจัดอำเภอปกติลุยมันเม้นถูกเหตุการณ์ในการปฏิบัติอำเภอปกติลุยตั้งทีตัดงอมเดือดโหดตลอดไงนอกจากมีชั่วอำเภอปกติลุยอำเภอปกติลุยนักการแต่ชุนโง่ตั้งชุนโง่ตั้งกระโหดตลอดนักหนักหากกรมอันตรายที่จะจัดกับคณะนักการปฏิบัติการตุ้ยเลี้ยงซึ่งตาจีประเทศอำเภอปกติลุยพอดเล็กในเรื่องปกติลงมาสมบูรณ์ในวันนั้นไงจากสอบประกันหลบไหลหัวจากแต่บ้านบ่อสายตามบอกสายนั่งเรียกจิกาปนนั่งไอ้ทำไมนั่งคือองกาเซ็งเซ่มาประกาศให้ทางกัมพูชีคือเมียนอำเภอโคกลุยนั่งก็โฮนั่นแหละตัวจ้าประเทศที่ไซส์สักประมาณจ้าไซส์สักประมาณคือไซส์สักประมาณใบเท่าไหร่ได้เมียนอำเภอโคกลุยจ้าให้นำมาติดเข้มจังจมรีบส่วนหลุดดาวคุณเมียนดองปีบอกได้กัมพูชีนั่งอ่านบทความอำเภอโคกลุยบานดาร์เต้ย้ำในไต้หวันออกจากท่าตาประเทศกัมพูชีลบบำบัดอำเภอปกลุยบานไดร์เตสำหรับขยมจังสุตบานเราวิธีน่ะขนมอร่อยหรือบักยมนงโกลกับนัดหรือบักยมขยมกระทำอาเตคือเอาลูกอำเภอปกลุยไม่ลุยมุ่นนี่มันเต็มขยมเลิกลางสัวเชี่ยสมนัวตะลูกตาควรได้ทางในขนมปฏิกรรมปุจิดักนอมดาวตรโกลบลงนี่คือควอดมันควายควอดจมลุยนั่งปฏิจิตได้เมียนดักนอมนั่งจะแห่ซอยสำคัญเอาแต่เมียนลุยហើយតួនាទីគឺឡើងតាមខ្សែឯនឹងជាដើមមិនខ្វល់ថាតើខ្សែដែលថាឡើងតួនាទីតាមខ្សែហ្នឹងមានចំណេះដឹងមានវិជាជីវៈតាមផ្នែកនៃស្ថាប័ននានាសម្រាប់មកគ្រប់គ្រងតាមស្ថាប័នហ្នឹងដែរទេមិនខ្វល់ក្នុងចំណុចហ្នឹងទេសំខាន់គឺឡើងតាមខ្សែចូលទៅក្នុងដំណែងដែលខ្សែរបស់ខ្លួនឯងដកខ្លួនចេញប៉ុន្តែបញ្ចូលកូនទៅនឹងដើម្បីបំពេញតួនាទីហ្នឹងវិញដើម្បីឲ្យគ្រប់គ្រងប៉ុន្តែការគ្រប់គ្រងដែលមិនធ្វើឲ្យសោះចាំចាយតែលុយជាតិហើយអ្នកចេះដឹងមកកណោហ្នឹងគឺពួកគាត់ទៅធ្វើសំណងអីហ្នឹងបានន័យថាការគ្រប់គ្រងនៅក្នុងប្រទេសមួយនេះមេដឹកនាំប្រទេសមួយនេះគឺគ្រប់គ្រងយកចំណេះដឹងរបស់យុវជនយកទៅកប់ចោលនៅតាមអាគារសំណង់អីផ្សេងៗប៉ុន្តែបែរជាលើកដំកើងជនដែលដៃដល់ជនដែលបង្កហិង្សាជនដែលបង្កអសវត្ថិភាពនៅក្នុងប្រទេសគឺជាបង្កភាពអនាធិបតេយ្យរញ៉េរញ៉ៃពេញផ្ទៃប្រទេសមិនថាអ្នកនោះគឺជាខ្មែរគេតែជាខ្មែរដែលមិនខំប្រឹងរៀនសូត្រទេក៏ប៉ុន្តែអាងតំណែងតួនាទីឪពុកម្ដាយមាននឹងគឺមុននឹងក្រោយពេលឪពុកម្ដាយឈប់ធ្វើការងារនឹងមិនធ្លាក់ដល់កូនហ្នឹងហើយអញ្ចឹងចំណេះដឹងគាត់អត់មានគាត់មិនខ្វល់អីគាត់ខ្វល់តែពីរឿងថាអ្នកណាមានទុកអីគាត់មិនដឹងគាត់ដឹងថាគាត់ដើរគាត់សុបាយរីករាយគាត់ស៊ីចាយលើទ្រព្យសម្បត្តិលុយកាក់របស់ប្រជាពលរដ្ឋដែលជាប្រាក់ខែប្រជាពលរដ្ឋបង់ពន្ធជូនឯនឹងជាដើមសម្រាប់លោកដៅហ៊ុនវិញតើអាចទេលោកអាចពន្យល់បានទេថាឱកាសដែលកម្ពុជានឹងលុបបំបាត់អំពើពុករលួយនឹងតើមានប្រមាណភាគរយដែលអាចទៅរួចទេនៅក្នុងប្រទេសកម្ពុជាបើសិនជាអាចចាសសុំចេញបាទអរគុណចាស់អ្នកស្រីអាស្ថារីតកតងនឹងសំណួរនេះនឹងចំពោះខ្ញុំសប្បាយចិត្តបើសិនជា
លោកខុមអណាតមានឆន្ទៈពិតប្រាកដក្នុងការលុបបំបាត់អំពើពុករលួយនៅក្នុងប្រទេសកម្ពុជារបស់យើងក៏ប៉ុន្តែខ្ញុំចង់ឲ្យថាបើបសិនជាលោកខុមអណាតមានឆន្ទៈពិតប្រាកដក្នុងការលុបបំបាត់ពុករលួយចំពោះខ្ញុំខ្ញុំយល់ឃើញថាទី1គួរតែលុបបំបាត់បកពួកនិយមឥឡូវយើងក៏លេចមើលក្នុងប្រទេសខ្មែរយើងដឹកនាំដោយគណៈបកប្រជាជនណាយើងឃើញគ្រប់ក៏ស្រងគ្រប់ស្ថាប័នតែយកសាច់ញាតិបងប្អូនកូនចៅចូលធ្វើការក្នុងក្រសួងទាំងអស់អានេះហើយដែលសពបញ្ជាក់ឃើញថានេះហើយជាការប្រព្រឹត្តអំពើពុករលួយដែលយកសាច់ញាតិយកបងប្អូនធ្វើការក្នុងក្រសួងរបស់ខ្លួននេះអានេះទី1ហើយទី2បើប៉ះសិនជាលោកខុមអណាតមានឆន្ទៈចង់ស្ដារកថាបំបត្តិអំពើពុករលួយពិតប្រាកដតែគួរតែបើកឱកាសគួរតែបើកឱកាសដល់បញ្ញវន្តនិស្សិតរបស់យើងដែលពួកគាត់មួយឆ្នាំសិក្សាចប់វគ្គសិក្សាចេញជាទទួលសញ្ញាបត្រជានិស្សិតបញ្ញវន្តនឹងរាប់ម៉ឺនរាប់ពាន់រាប់ម៉ឺននាក់ឲ្យពួកគាត់មានការងារធ្វើដាក់ពាក្យដោយថាសេរីអត់មានការកថាសូកប៉ាន់លុយទៅយើងទទួលបានព័ត៌មានថាគ្រប់ការងារទាំងអស់អ្នកណាមួយចង់ធ្វើការក្នុងស្ថាប័នរដ្ឋត្រូវទី1ត្រូវតែមានខ្នងទី2ត្រូវតែមានលុយបើបើសិនជាអត់មានលុយទេក៏គេមិនអាចសម្រាប់ពាក្យចូលធ្វើបានដែរហើយបើបើសិនមិនមានលុយខ្នងទេគឺដាច់ខាតតែខាតខ្ញុំមានន័យថាតាមក្រសួងនានាតាមប្រព័ន្ធដឹកនាំរបស់ត្រកូលហ៊ុនក៏ដូចជាប្រព័ន្ធដឹកនាំតាមស្ថាប័ននានាគឺយកស្ថាប័ននានានៅក្នុងប្រទេសកម្ពុជាធ្វើជាមុខរបររបស់ខ្លួនឯងឬយ៉ាងម៉េចចា៎បាទជាការពិតឥឡូវយើងក៏លេចមើលតាមក្រសួងធំធំដូចជាក្រសួងការពារជាតិដឹកនាំដោយត្រកូលទេក្រសួងមហាផ្ទៃដឹកនាំដោយត្រកូលសមែនក្រសួងកសិកម្មទៅស្អីដឹកនាំដូចកាលោកជាលោកជាសភារាអញ្ចឹងណាយើងឃើញហើយសិតតែឲ្យការក្រសួងប្រជាអំពើពុករលួយដឹកនាំដោយតកុលអងជំទៀងនេះអ្នកធ្វើការក្នុងក្រសួងអាទីក្នុងក្រសួងប្រជាអំពើពុករលួយសិតតែកូនចៅរបស់អងជំទៀងដូច្នេះសួរតើយើងបំបត្តិអំពើពុករលួយរៀបណាបើបសិនជាយើងធ្វើការរបៀបគ្រួសារនិយមនឹងហើយអ្នកដែលកថាសមាជិកគណៈបកប្រជាជនចាត់ទុកប្រទេសកម្ពុជាជារោងចក្រសម្រាប់កថាចែកអំណាចនិងចែកកថារបស់មុខរបស់គ្នារស់ស៊ីដូច្នេះអានេះហើយសពបញ្ជាក់ឃើញថាកន្លែងណាមួយអាចបំបត្តិបានអំពើពុករលួយគឺមិនមានចិត្តដាច់ខាតប៉ុណ្ណឹងបើបើសិនជាចង់បំបត្តិអំពើពុករលួយយើងត្រូវតែស្ដារក្នុងផ្ទៃក្នុងរបស់គណៈបព្វជិជនឲ្យច្បាស់គឺថាអត់មានការងារណាមួយដែលចាប់ពួកដែលក្រុមសាច់ញាតិរបស់ខ្លួនដូចក្នុងស្ថាប័នហ្នឹងទេនេះយើងយកណាមិនទៅលោកដៅហ៊ួនបើមុននឹងចូលទៅក្នុងស្ថាប័ននីមួយនីមួយត្រូវមានការបង់ពន្ធបង់លុយបង់អីទិញតួនាទីអីនេះជាដើមពួកគេនឹងប្រកាសជាស្រងដើមវិញហើយនៅទម្រាំតបដើមវិញហ្នឹងគឺពុករលួយដល់ឆ្អិនមិនដឹងជាអស់ជីវិតប្រជាពលរដ្ឋប្រមាណទេទម្រាំបាត់ដើមវិញតែគាត់ទិញតួនាទីយកមកគ្រប់គ្រងរហូតដល់សក្តិដូចយើងនិយាយថាគាត់ទិញតួនាទីយកមកធ្វើមុខរបរដូច្នេះទម្រាំគាត់ស្រងដើមរបស់គាត់ដែលគាត់បង់ពីមុនពេលគាត់ចូលធ្វើការនោះហើយមិនដឹងថាអស់ជីវិតប្រជាពលរដ្ឋទឹកភ្នែកប្រជាពលរដ្ឋនឹងលិចលង់ដល់កន្លែងណាខ្លះទេហើយឲ្យមានការផ្លាស់ប្ដូរយ៉ាងម៉េចឲ្យធ្វើយ៉ាងណាលោកអាចមានអ្វីផ្សេងសម្រាប់ផ្ដល់ជាយកបលឲ្យជនរួមជាតិបានដឹងដែរឬទេចាសសូមជឿនបាទអរគុណបាទតាមចំណុចនឹងហើយដែលខ្ញុំបានលើកឡើងបើបសិនជាលោកខុនម៉ាណាតចង់មានកថាបំណងកថាស្ដារឡើងវិញនៅមុខមាត់របស់គណៈបកហើយចង់បំបត្តិអំពើពុករលួយខ្ញុំបានលើកឡើងនេះតើតើនឹងការបាក់ពួកអីគ្រូសានិយមអីនឹងអីទីដើមហើយជាពិសេសខ្ញុំចង់បញ្ជាក់ចុចកថាលើកសំខាន់ចំពោះប្រជាពលរដ្ឋដែលគ្នាខំសិក្សាយកបសញ្ញាបត្រនេះលក់ដីលក់មកឪពុកម្ដាយសុខចិត្តកថាបញ្ចាំដីទៅផ្ទះសម្បែងដើម្បីយកលុយមកចិញ្ចឹមកូនទីបំផុតទៅចាញ់ពីសាលាក៏ទៅបានសញ្ញាបត្រគាត់ទៅដើរតខ្យល់ដូចអ្នកស្រីបានលើកឡើងអញ្ចឹងអ្នកខ្លះយកចំណេះចិត្តរបស់ខ្លួនសញ្ញាបត្ររបស់ខ្លួននឹងកប់ចោលក្នុងកថារបស់រដ្ឋកងដុកក្នុងរបស់សំណងក្នុងរបស់ទៅដកបលែងទៅប្រទេសកូរ៉េហើយសួរតើវាសមនឹងកថាចំណេះរបស់ខ្លួននេះដែលខំសិក្សា14 12ឆ្នាំទីបំផុតក៏ស៊ីឈ្មោះដកបលែងទៅប្រទេសកូរ៉េអានេះហើយជាបញ្ហាមួយយើងទាំងអស់គ្នាគួរតែគិតគួរតែពិចារណាតើយើងគួរដោះស្រាយយ៉ាងម៉េចដើម្បីលើកតម្លៃចំពោះបញ្ញវន្តរបស់យើងដែលគាត់ខំខ្នះខ្លែងសិក្សាសង្ឃឹមថាបានចេញពីសាលាចូលមានឱកាសចូលរួមបម្រើជាតិទីបំផុតក៏តែជាការសិក្សាអត់ប្រយោជន៍គេប្រកាន់យកបាក់ពួកនិយមគ្រូសានិយមនេះទៅបីណៃចេះមិនចេះមានណៃមានចំណេញមិនមានចំណេញក្តីឲ្យតែសាច់ញាតិឲ្យតែបាក់ពួករបស់ខ្លួនគឺថាណៃអាចបានចូលធ្វើការក្នុងស្ថាប័នរដ្ឋបាលនេះហើយដែលជាចំណុចខ្សោយរបស់រដ្ឋបាលហើយបើប៉ះសិនជាអ្នកសិស្សបាថាតើយើងគួរធ្វើយ៉ាងម៉េចចំពោះខ្ញុំខ្ញុំថាមានតែមួយកថាពិធីទេដែលយើងគួរតែបំបត្តិបានគឺថាប្រជាពលរដ្ឋនឹងហើយដែលក្រុមរបស់អ្នកទេទេឲ្យរដ្ឋអំណាចនឹងជួយបង្កើនទីផ្សារការបង្កើនទីផ្សារការងារជូនប្រកបថាទី2ទៀតគឺថាទៅគោរពតាមច្បាប់នៃរដ្ឋធម្មនុញ្ញខ្មែរដែលបានចែងក្នុងច្បាប់នឹងធ្វើម៉េចឲ្យមានជាពិសេសគឺបញ្ញវន្តនិស្សិតខ្មែរជាពិសេសគួរតែមានការងារជូនកាត់ប្រមូលគាត់ធ្វើការចំណាក់ស្រុកខុសពីវិជ្ជាជីវៈរបស់គាត់អានេះហើយយើងសោកស្ដាយចំពោះមេដឹកនាំហើយយើងជាកូនខ្មែរសំខាន់ផុតយុវជនជាសសរទ្រូងនេះប្រទេសជាតិយើងគួរតែចូលរួមសកម្មកម្មស្ដារឡើងវិញនៅលទ្ធិប្រជាធិបតេយ្យដើម្បីជំរុញឲ្យរបបគាត់បំពេញនឹងងាកមកថយក្រោយបង្កើនទីផ្សារជាពិសេសយកចិត្តទុកដាក់ដល់និស្សិតបញ្ញវន្តខ្មែរដែលកាត់
កម្មសិក្សាដើម្បីយកចំណេះទៅមកបំរើជាទីពុតមិនផ្ដោតឲ្យពួកគាត់របាទចាសូមអរគុណលោកដាហ៊ុនបន្តពីលោកដាហ៊ុនដែរនៅខ្ញុំសូមច្បិចពីលោកដាហ៊ុនបន្តិចក៏ជួនជាសំណួរទៅលោកលៃហៀងវិញម្ដងគឺមុននេះបន្តិចលោកដាហ៊ុនបានលើកឡើងអំពីថាតើតែប្រជាពលរដ្ឋទាំងអស់គ្នានឹងងើបឡើងទាំងអស់គ្នាខ្ញុំចង់ជម្រាបសួរលោកលៃហួរខ្ញុំច្បិចបានចំណុចនេះបន្តិចទៀតខ្ញុំនឹងថែមបន្តិចទៀតតែក្នុងចំណុចទូចមួយដែលថាតើងើបឡើងទាំងអស់គ្នាដោយរបៀបណាដោយសារតែលោកដាហ៊ុនមានទស្សនៈជាជាតិនិយមចង់បានសិទ្ធិសេរីភាពនៅក្នុងប្រទេសកម្ពុជាលោកមានប្រសាសន៍ថាលោកត្រង់តែប្រជាពលរដ្ឋនឹងងើបឡើងទាំងអស់គ្នាដោយសារតែទស្សនៈនេះឯងហើយមិនថាតែលោកដៅហ៊ុនទេមានទស្សនៈនេះសូម្បីតែអ្នកស្នេហាជាតិណាឬក៏ថ្នាក់ដឹកនាំជាពិសេសថ្នាក់ដឹកនាំសង្គ្រោះជាតិប្រចាំក្រៅប្រទេសនឹងតែម្ដងខាងក្នុងប្រទេសរបស់គាត់ចង់ដែរគ្រាន់តែគាត់មិននិយាយតែបេះដូងរបស់គាត់នឹងគឺបានអ្នកក្រៅប្រទេសនិយាយជំនួសអស់ហើយជាភាសាមួយថាប្រជាពលរដ្ឋនឹងងើបទៅដើម្បីទាមទារលទ្ធិជាតិអធិបតេយ្យសេរីភាពមានតែប្រជាពលរដ្ឋទេដែលអាចមានការកាត់ដូរនឹងបានយើងក៏ជឿជាក់ថាអញ្ចឹងដែរក៏ប៉ុន្តែដោយសារតែភាពទាំងអស់នេះឯងបានធ្វើឲ្យហ៊ុនសែនប្រកាសថាងើប1វ៉ៃ1ងើប2វ៉ៃ2ដល់តែប្រជាពលរដ្ឋពួកគាត់គឺមានតែដៃទទេហើយគាត់គឺជាគេហៅថាប្រជាពលរដ្ឋគឺបានន័យថាស្លូតត្រង់បានន័យថាគឺជាអ្នកដែលមានទូនីតិត្រឹមតែរស់លុយដើម្បីចិញ្ចឹមរដ្ឋតែប៉ុណ្ណោះដែលរដ្ឋធ្វើការតាមស្ថាប័ននានាគឺទទួលបានប្រាក់ខែពីប្រជារាស្ត្រចិញ្ចឹមពួកគាត់នឹងឯងមានប្រាក់ខែគឺមានពីប្រជាពលរដ្ឋទូនីតិរបស់ពួកគាត់គឺគ្មានទូនីតិណាកាន់កំភ្លើងឬក៏ធ្វើសង្គ្រាមមានអាវុធណាទៅប្រឆាំងឯណាផ្សេងៗឬក៏ការពារទឹកដីណាទេគឺគាត់ប្រជាពលរដ្ឋគឺជាជំរុកសម្រាប់ចិញ្ចឹមតាមស្ថាប័នផ្សេងៗតាមរយៈមានការបំពន់ឯនឹងជាដើមដូច្នេះហ៊ុនសែនបានគម្រាមឲ្យដោយសារតែមានទស្សនៈអ្នកជាតិនិយមជាច្រើនចង់ឲ្យប្រជាពលរដ្ឋងើបស្ទុះឡើងដើម្បីជាតិនិងទឹកដីរបស់ខ្លួនឯងវាជាការគាត់ណាស់បើមិនជាប្រជាពលរដ្ឋងើបជារឿងតែឈ្នះហើយពួកអីប្រជាពលរដ្ឋយ៉ាងណាក៏ច្រើនជាងប្រជាប្រដ្ឋយួនដែរដែលមកចូលមកដល់ប្រទេសកម្ពុជាច្រើនប៉ុណ្ណាក៏មិនស្មើនឹងប្រជាពលរដ្ឋដែលជាម្ចាស់ផ្ទះប្រទេសដែរប៉ុន្តែដោយសារតែហ៊ុនសែនគាត់ថាហ៊ុនសែនក៏គិតដូចយើងដែរថាបើមិនជាប្រជាពលរដ្ឋងើបឡើងហ៊ុនសែនគឺត្រូវតែបោះជើងឡើងលើដូច្នេះហ៊ុនសែនតនពេលវេលាដែលហ៊ុនសែននៅមានកម្លាំងកំញើញប្រជាពលរដ្ឋបានគឺតែងតែគម្រាមងើបមួយវ៉ៃមួយងើបពីរវ៉ៃពីរតែលោកលៃហួរគាត់ថាទស្សនៈរបស់អ្នកស្នេហាជាតិទាំងអស់ពេលដែលប្រជាពលរដ្ឋនឹងងើបឡើងធ្វើឲ្យហ៊ុនសែនបាក់ជើងបានតែលោកអាចមានទស្សនៈអីផ្សេងសម្រាប់ឲ្យប្រជាពលរដ្ឋយល់ថាប្រជាពលរដ្ឋកំពុងតែមានប្រៀបលើហ៊ុនសែនហើយកុំរងចាំឲ្យហ៊ុនសែននិយាយភាសាតាពីបីម៉ាត់ហើយប្រជាពលរដ្ឋទាំងអស់រងចាំឲ្យហ៊ុនសែនហ្នឹងមកច្បាច់កមូលកច្របើបានដូច្នេះតើលោកមានទស្សនៈអីផ្សេងដើម្បីផ្ដល់ជាកម្លាំងដល់ប្រជាពលរដ្ឋទាំងអស់គ្នាដោយបំណងរបស់លោកដាល់ហ៊ុនក៏ដូចជាអ្នកស្នេហាជាតិទាំងអស់ដែលមានបំណងចង់ឲ្យប្រជាពលរដ្ឋងើបហើយទេចាសសូមចេញបាទសូមអរគុណចំពោះសំណួរនេះបាទដែលជាក្តីសង្ឃឹមរបស់ប្រជាពលរដ្ឋយើងបាទជាគំនិតរបស់ខ្ញុំយល់ថារាល់ការងើបឡើងរបស់ប្រជាពលរដ្ឋត្រូវតែងើបឡើងទាំងអស់គ្នាប៉ុន្តែទាំងអស់គ្នាយើងមិនមានលើកងើបឡើងដើម្បីងើបឡើងក្នុងកន្លែងមួយរួមគ្នាទេយើងងើបឡើងជាគេហៅថាជាក្រុមឧបមាថាឃុំខេត្តក្រុងទាំងអស់បាទគឺយើងត្រូវងើបឡើងស្រុកគ្នាឧបមាឃុំមួយយើងប្រមូលបានកម្លាំងប៉ុន្មានអ្នកបាទមកថាបាន 50-60% អ្នកមកក្រុមអញ្ចឹងទៅឃុំមួយទៀតយើងប្រមូលបានកម្លាំងឲ្យស្រុកគ្នាអញ្ចឹងគ្រប់ឃុំទាំងអស់បើស្រុកគ្នាក្នុងរូបភាពបែបនេះដែលយើងគិតថាអាញាធរនៅក្នុងមូលដ្ឋានរបស់ពួកគាត់គាត់នឹងអាចទប់ស្កាត់បានដូចទីបាទអញ្ចឹងទូទាំងប្រទេសប្រកបណាស់កម្លាំងនៅឡើងជាឃុំជាក្រុមជាក្រុមនោះដែលនឹងខ្លាំងបាទទំហំខ្លាំងនេះហើយដែលជួយឲ្យគេចាប់អារម្មណ៍បាទគេនឹងតាមដាននៅសកម្មភាពខ្ញុំចង់ជម្រាបសួរលោកក្នុងចំណុចនេះអានេះដើម្បីជាជំនួយនៃកម្លាំងចិត្តដល់ប្រជាពលរដ្ឋទេដែលខ្ញុំកាត់លោកនេះខ្ញុំចង់សួរលោកថាតើលោកមានតិលហិកក៏ដូចជាមានឧទាហរណ៍ចេញពីប្រទេសណាដែលប្រជាពលរដ្ឋដល់កខ្លាំងមែនទែនធ្វើឲ្យចៅវិធានាធិបតីបាក់ជើងគឺដោយសារតែពួកគេដល់កខ្លាំងមែនទែនដែលប្រជាអ្នកយករដ្ឋមន្ត្រីធ្វើឲ្យពួកគាត់ឆ្អែតចិត្តនឹងជពាក់ដុលចំបំណុលចិនអីខ្លាំងនិយាយចំទៅគឺរូបភាពដូចកម្ពុជាអញ្ចឹងហើយពួកគេនឹងធ្វើឲ្យអ្នកដឹកនាំនោះបោះជើងតែម្ដងឥឡូវបាត់សមោលចឹងលោកមានទេលេខក៏ដូចជាគំរូណាមួយផ្ដល់ជាកម្លាំងចិត្តដល់ពួកគាត់ដែរទេចា៎បាទតាក់ទងទៅនឹងខ្ញុំសូមបន្តកន្លែងទៅតិចតាមខ្ញុំដូចជាពួកតាក់ទងដើម្បីបង្ហាញបាទអញ្ចឹងយើងឃើញថាការដែលងើបឡើងរួមគ្នានៅក្នុងប្រទេសតែមួយប៉ុន្តែបើការងើបឡើងនោះវាមានការចូលរួមពីអាជ្ញាធរដូចជាពួកប៉ូលីសទាហានពេលអឹមដែលមានឪពុកម្ដាយបងប្អូនកូនក្មួយរបស់គាត់ក្នុងគ្រោះនៅអំពើអយុត្តិធម៌នោះដែរចំការងើបឡើងនេះវាអាចមានសង្ឃឹមពីព្រោះយើងឃើញថាសកម្មភាពបង្ក្រាបរបបរដោះរបស់ប្រកូលហ៊ុននេះគាត់អត់ខ្លាចនឹងប្រើគ្រាប់ពិតទេហើយក្នុងការគ្រប់គ្រងដឹកនាំរបស់ប្រទេសកម្ពុជាយើងនេះគឺមានការជ្រៀតជ្រែកនយោបាយកុំនេះពីប្រទេសជិតខាងដូច្នេះហើយបានន័យថារវាងពីរជាតិសាសន៍ដែលជាតិសាសន៍មួយមកបញ្ជ្រាបនៅមនោគមគុំនេះដើម្បីបំផ្លាញជាតិសាសន៍មួយដីទៀតប៉ុន្តែបើយើងប្រៀបធៀបទៅលើប្រទេសដីទៀតដូចជាប្រទេសហ្វីលីពីនបាទគឺប្រធានាធិបតីម៉ាកូហ្វេដីណង់ម៉ាកូនោះក៏ប្រជាពលរដ្ឋងើបឡើងស្រុះគ្នាដើម្បីបដូរមេដឹកនាំបដិការក្នុងនោះក៏មានការចូលរួមជាមួយនឹងគណៈធិរិយប្រអឹមជារួមគឺមន្ត្រីអញ្ញាធមមានសមត្ថកិច្ចដល់មើលឃើញពីការងើបឡើងរបស់ប្រជាពលរដ្ឋបាទស្រុះគ្នាបែបនេះហើយទៅប្រធានាធិបតីហ្វេដីណង់ម៉ាកូរបស់ប្រទេសហ្វីលីពីននឹងត្រូវបានបាទចោះចេញពីតំណែងរបស់គាត់បាទទុកឲ្យគេរើសមេដឹកនាំថ្មីដើម្បីរៀបចំប្រទេសឲ្យបានល្អប្រសើរយ៉ាងណាមិញក្នុងប្រទេសហ្វីលីពីននេះ
គឺគេជាអ្នកជាតិសាសន៍យំប៉ុន្តែមានប្រទេសដទៃដែលមានការលូកលាន់កិច្ចការផ្ទៃក្នុងរបស់ប្រទេសកម្ពុជារបស់ប្រទេសហ្វីលីពីនទេប៉ុន្តែដោយលើកដោយឡែកកម្ពុជារបស់យើងនោះគឺមានមានកិច្ចហៅថានៅក្នុងផ្ទៃក្នុងមន្ត្រីរាជការរបស់ប្រទេសកម្ពុជានេះក៏តែមានចារកម្មរបស់ជនជាតិយួននៅបង្កប់មិនជាទៅបង្ហាញត្រូវបង្ក្រាបត្រូវសម្លាប់ត្រូវចាប់គឺមាននៅក្នុងនោះទាំងអស់មានជាតិសាសន៍ខុសរវាងខ្មែរនិងខ្មែរ ยึดถือดังท่าได้ดวงกรรมจิตได้ดวงจิตทำไมยังคือเมียนจิตสังวรในเมตตาในศาสนาพระพุทธปัจจัยจิตศาสตร์นุกคืออดเมียนได้ดวงสำหรับในเมตตาเราจิตศาสตร์ทำไมดีกับเมียนกับเมียนสำหรับบ่าโดยอำเภอสหเขาเขาไปใช้จิตก่อนเลยบ้านประวัติศาสตร์การปฏิบัติบ้านรุ่นหายทารวิ่งการปฏิบัติหนึ่งประเทศยุนนี้คือเมียนประวัติศาสตร์ที่สับเต้าสู้ปูต่อจำนวนจำนวนมวยต่อจำนวนมวยมันจำจับมาหลายจังบางฮานเคยทาจิตศาสตร์มวยแต่ชีวิตเคยเกิดการในขนมประวัติศาสตร์ในมวยจิตจำวิธ
ខ្មែរនិងខ្មែរទីទីជារូបភាពរវាងតាបង្កប់បំភីពីអាណាធិបតេយ្យដែលមានសមត្ថកិច្ចអាចជាអាណាធិបតេយ្យទីទីជឿនឬក៏មានន័យបញ្ជាការដែលជាជំនាញការរបស់យើងគឺគាត់បង្កប់ទៅទៀតដើម្បីឲ្យចោតចាប់ចងឬក៏បាត់បង់ក្រុមភេទឬក៏ធ្វើទុកបុកម្នឹងទៅលើជាប្រកខ្មែររហូតមកគ្រោះណាស់និងស្លាប់បាត់បង់ជីវិតគ្រប់រូបភាពគ្រប់មជ្ឈបាយបាទតាមផ្លូវសាធារណៈបាទឲ្យគ្រោះណាស់ចរាចរណ៍បាទបាទសូមជាយើងភ្លេចខ្លួនអា
ប្រាស់ដើម្បីឲ្យគាត់ស្លាប់បាទហូតដល់សម័យថ្មីនេះគឺវិធីសម្លាប់នេះដោយប្រព័ន្ធតុលាការព្រោះអីយើងឃើញថាតុលាការជាមនុស្សរបស់គេបាទអ្នកណាហ៊ានចេញប្រឆាំងជាតិតវ៉ាគឺតុលាការចាត់ប្រកាន់ពីបង្កអសន្តិសុខក្នុងដាក់ធ្នោះក្នុងសង្គមនេះហើយដែលជារូបភាពដែលគេកំចាត់ទីយ៉ាងយើងមើលពីសកម្មភាពរបស់ក្រុមបងប្អូនដែលជាក្រុមតស៊ូរបស់មេដាធម្មជាតិក្នុងតំបន់អរ៉ៃបកកុងនោះរដ្ឋបាលតុលាការនោះដាក់បន្ទុកចាត់ប្រកាន់ថាគាត់នឹងជាណាក្បត់ជាតិឬក៏ប្រមាថព្រះមហាក្សត្ររបស់គាត់ជាតវ៉ាដើម្បីការពារផលប្រយោជន៍ជូនប្រទេសជាតិផងតុលាការនោះក៏ចាត់ប្រកាន់ថាពួកគាត់នឹងមានពាក់ព័ន្ធទៅនឹងប្រមាថព្រះមហាក្សត្របង្កអសន្តិសុខសង្គមបាត់ឥនុងណាក៏គ្រប់ទាំងអស់នេះវាជារូបភាពដែលគេកំចាត់យើងដល់ឈាមត្រជាក់គេលេចប្រាស់ហិង្សាដូចសម័យមុនៗហើយវាធានកំចាត់ឈាមត្រជាក់នេះហើយតែធ្វើឲ្យខ្មែរយើងពិបាកនឹងយកកោស៊ូមកយុទ្ធជាក្រុមប្រឆាំងឈ្នះក្នុងពួកគេខ្លាំងណាស់ហើយរយៈពេលនៃការកោស៊ូគឺថាតើពួកនេះព្រមចោះទេបើយើងប្រាដល់កំភ្លើងទឹកបែកបាញ់សម្លាប់នោះយើងមើលកោពីពងកោពីតំណែងអង្គហ៊ុនសាបាតកម្មរបស់លោកប្រធានសមាគមឆ្នាំ97នោះដាក់ទៅនឹងផ្លិចឆ្នាំដែរក៏ជាការគប់ក្របបែកពងសម្លាប់មនុស្សទៀតដែរចឹងពួកនេះអត់ខ្លាចនឹងប្រើក្របកំភ្លើងឬក៏ក្របបែកដើម្បីសម្លាប់មនុស្សទេដើម្បីរក្សាការពារផលប្រយោជន៍អំណាចចឹងការប្រមូលផ្ដុំរបស់ប្រទេសកម្ពុជាយើងវាពិបាកនឹងឧបាទនឹងធ្វើការតស៊ូដោយអហិង្សាដើម្បីយកឈ្នះជាមួយនឹងពួកបដិការណាពីព្រោះកាលណាមានពួកក្រុមបដិការដែលវាប្រើអំពើហិង្សាដោយក្របពិតហើយមិនមែនជាមេដឹកនាំបដិការដែលមានស្មារតីជាតិនិយមសម្រាប់ប្រទេសកម្ពុជានោះទេគឺប្រកបណាថាយើងនឹងរងគ្រោះថ្នាក់បាត់បង់ដល់ជីវិតប្រជាពលរដ្ឋខ្មែរដែលអ្នកស្នេហាជាតិនេះជាបន្តបន្តទៀតពីចំនួនមួយទៅចំនួនមួយស្ដោះទៅយើងទាំងចាក់អរគុណចាសសូមអរគុណលោកឡៃហួរជាបន្តខ្ញុំសូមជម្រាបសួរទៅលោកដៅហ៊ុនវិញម្ដងលើកអំពីតេឡេកដែរលោកលៃហួរបានលើកឡើងថានៅក្នុងប្រទេសកម្ពុជាដែលដឹកនាំដោយប្រកូលហ៊ុននេះគឺតាមស្ថាប័ននានាមានការបង្ក្រាបដល់ប្រជាពលរដ្ឋឯហ្នឹងភាគច្រើនមានជាពិសេសគឺការខ្លាចបំផុតពីការចោទប្រកាន់តាមរយៈតុលាការដូចជាមានការពិភាក្សាពីមុនគឺគេសម្លាប់ប្រជាពលរដ្ឋខ្មែរយើងតាមរយៈដាក់ថ្នាំពុលអីតាមទឹកស្រះទឹកដងអីសម្លាប់ខ្ញុំក៏ទាន់ដែរកាលពីចំនួនឆ្នាំ1982ចាំមានចារកម្មយួនចូលទៅដល់ក្នុងជំរំចាហើយធ្វើបន្លំខ្លួនទៅទិញផ្លែតង្វាយផ្លែក្រូចតែអីហ្នឹងគាត់យកកញ្ចក់ដៃរបស់គាត់ទៅចុចហើយសឹកតែស្នាមកញ្ចក់លើផ្លែស្វាយតែអីប៉ុន្តែនៅពេលដែលគាត់ចុចហើយគាត់អត់ទិញទេហើយគាត់ទៅបាត់ទៅអ្នកដែលនៅក្នុងជំរំហ្នឹងគឺជាខ្មែរទាំងអស់ទិញរបស់របរហ្នឹងហូបទៅគឺពុលសារជាតិពុលហ្នឹងនៅក្នុងកញ្ចក់របស់ពួកយួនហ្នឹងរួចហើយបានពេទ្យខាងអង្គការសហប្រជាជាតិជាបាលពួកខ្មែរយើងដែលនៅក្នុងជំរំហ្នឹងគឺបានរកឃើញថ្នាំពុលហ្នឹងនៅក្នុងផ្លែឈើហើយគេធ្វើដំណើរទៅក្នុងផ្សារនីមួយៗឆែកទៅតាមផ្លែឈើដែលគេលក់នោះសឹកតែស្នាមកញ្ចក់ហើយគេយកផ្លែឈើដែលមានស្នាមកញ្ចក់ហ្នឹងយកទៅប៉ុណ្ណឹងសឹកតែថ្នាំទាំងអស់បានមានការប្រកាសដឹងដល់ខ្ញុំកាលនោះខ្ញុំក៏នៅតោតដែរជា10ឆ្នាំអីទេត្រង់ចំណុចនេះដែរឥឡូវលោកលៃហួរបានលើកឡើងថាឥឡូវគេផ្លាស់ប្ដូរការសម្លាប់មនុស្សនេះគឺផ្លាស់ប្ដូរពីការអ្វីដែលលោកលៃហួរនិយាយក៏ដូចជាខ្ញុំនិយាយនេះវាមានតែមួយទេវារឿងតែមួយទេគឺចំនួននេះគេហៅការសេបេចាអ្នកសើការអញ្ចឹងទៅហើយនៅពេលថាឥឡូវនេះសម័យឥឡូវនេះគេសម្លាប់មនុស្សតាមរយៈតុលាការគេយកតុលាការគេយកតុលាការមកទិញតុលាការបានហើយគឺគេយកតុលាការមកធ្វើជាអាវុធសម្រាប់ជាអាញាសឹកកាត់ក្តីអ្នកណាដែលគេមិនពេញចិត្តមិនប្រកាសថាអ្នកនោះខុសឬត្រូវទេឲ្យតែទៅមុខទៅមុខក៏ត្រូវតែកាត់ក្តីឧទាហរណ៍ដូចប្រជាពលរដ្ឋដែលរងអយុត្តិធម៌ចាញ់បោកមេមាន់របស់ហ៊ុនម៉ាណែតអញ្ចឹងអត់មានអ្នកណាចេញមុខមករកយុត្តិធម៌ទេព្រោះពួកគាត់អស់លុយហើយតែមិនស្រួលចាប់ពួកគេអញ្ចឹងមានតែអស់តែលុយបានហើយក៏មកជាប់គុកអ្នកខ្លះទៅក៏រឿងធំជាងគ្នាទៅក៏ត្រូវក៏សម្លាប់ខ្លួនអីចឹងទៅវាជារឿងដែលធ្វើឲ្យប្រទេសកម្ពុជានឹងរញ៉េរញ៉ៃពុករលួយហើយនីតិរដ្ឋភាពពោពេញទៅដល់នីតិរដ្ឋភាពជាពិសេសគឺអនាគតតែម្ដងសម្រ
rap some note, I can't look at sort of look now. Who nung, my nung, chica attic by, pica like lamb, and feel like who. But no cheer, no money when taking moon and kyum so look like who and be catata for young nava, look now who it ha, but she thought of a jibber at nerve. The channel look like who and look lamb and be at the hot logic of the Philippines. Nail, mean gas are catching people, lift the healing and get down. Trying to make him some jet time theater and don't judge some nose about Lotte, him weighing life and take a time and engine some new day. Chica attic by, him chung attic by learning and take moon and jolas and nota. The club of the Cambodia, young nap or cheer, young cheer, chap, they die. How the clones of Taman win with a mean for little good to him. But men that will pay for crap a cheer for rot, my son cheer, the home in the club. And it's not hard to get the paper cotta person, but got one full time and cheer cake and got changing cotton of casual room to young day and young day. I told you, Junka, you pay back a crime and hold back to what you want a camp roll or a crawl. I jumped out to you and jump to an item and come out. One time, what chung mean, what the men of county know them by men of casual room to put young passengers of car. Trangling that young hint, get on the number of the Philippines to mean police him to room to my number cheap or rot. Lochnack, young chunk, told wet like him chunk solo high tar. No pair dial, but cheap or rot, I can maintain how chunk or look at the data, type of cheap or rot, like my nerve lung, but then net like the norm by can and ban and good community and crowd people cheap or rot. Who I for cheap rot, which I kept in K, how cheap rot, and good in that I wrote under the torching day. How it meant a cheap rot there, they got pitch slap and hot muscle, you got my nerve, or got slap like, got a soft slap, moon slap, got what I get her, what I just gave from your day, the agents of lap, paper, bomb, all the child gentle, look me got money, some lap, I don't get down. Then you came so what they look at, look me and so they take me jump on a life, some rap car, dial, for cheap rot, I take clam and then the nerve lung, the white two, nay, come hung to chap, dial the gold money. Time type of poker to chapter of a cheaper or two temporary. Look, means and come there, mean so that take a yum, the knock that I look means and come to the day, something. But a container, I say, it's a teddy. A yum, means and come, I meant so they take the yum, young people got. Come then, young, but I know some new one and the same look like him tongue, the lock tiger and take it on the garlic land, the bottle of online work, a pet pond and find half a life with sanding a look or cat, drop a can of a cheaper by the one, looking a little smoke, a take a car from the box, my car, that's normal or a popper, good clone, come here, put down a candle, put king, June, a cock, loon, clung, a jewel, need a box, my car, come a cheaper jet of a day. How so tall? I can only go kick on the lacket, the lacket, a cattle, a come to that. Come and die, the lacket, come and gun, or make a little pip, right? Tham ba bát na còn nói cho thằng em tờ la cá đầm nang ở ẩm bơ chứ tờ tho cho chui cà phê này đồng cọc có mình thấy tờ la cá đồ bạc phải khóm chơi tờ la cá cà phê búa mà lại cùi sắt máu cái thằng đạn tốt toán lơ bị chơi bơ đất sôi tròn thôi nên anh đứng hơi anh đại dương chậm nói để trong nhà chọn được lớn đẹp con anh đứng tao sẽ đẹp bài chậm bón với mình khóc nhẹ gì với mình khóc nhẹ trong này nữa có đánh tay kê đô chứ tờ sao dưới tờ sắt không ta có cuốn đừng dưới tờ sắt không cá sẽ lắp chơi bơ máy bằng to việc bằng to đối với lúc là cô lê hú bàn lưng lắng thay vô là cá là mấy sẽ lắp chơi bơ máy sẽ lắp cho bà căn máy bà chơi bơ máy ta ta mà quay đặt luôn được được khơi có mình thấy mình men tâm tờ là cá bạn nói thế nhưng khơi tha cá sẽ lắp máy máy sẽ hao chiên rồi bọc máy hóm chiên rồi bọc máy hóm cây vô tờ là cá sẽ lắp máy bỏ ốc men sẽ lơ bị nước thế à ba chập bon đi khang tờ là cá có tờ là cá tì mũi khang mà hú bà há có chia chết kỳ mỹ đối với sẽ bàn lưng lắng chẳng đẹp bon chết kỳ mỹ nên nam châu mau bị sẽ chết kháng chiêu chiêu bị sách cứ bị thay đổi tí bảy cứ bành hạ cường sản vẫn tí bốn cứ bành hạ cường nhiên đấy tí năm cứ mình có nó cho áp trả là trò nên mà ngay mà một ngày ta bị chia chân khmer để sắp nó không ở đây cả thay dứt là sát tham mây để không ban lực lớn tặng năm nữa xuống tới một ngày bị ngay bằng man sắp nếp và chia khmer để ban bắt bóng chịu bích nó dương mình toàn thì lực lớn thì dễ đau phụ này bên ẩm nay dòm nay là bọc luôn tàu ban các sản lắp ở chia khmer xuống tới không được thay mây anh ấy ông nhà say sina đấy những khơi vô ẩm nay là bọc luôn cho bộ rốn mà nghe ông nhá tàu lùm lốp bằng bên sản lắp mà nó đây chặt sát thiệt hơi dân khơi ruby đồ ô đây của ly tàu chắp ọc nhà đây đo bụi nữa cứ tham mình bên bay nào thì thấy đo lên đo cái ham đôi chia bằng hai sợi chua là mình ấp bên bay nào thì nó dân khơi ta ni hơi chặt sang đa mũi bằng co miếng hai để phi đo bị chia bờ mà giang giang thôn thôi nè nó cao pi rồi bà con là thấy bay nhà mũi chia không chọn lực lượng lúc bị chia trong mai dân rồi nó không sạch ngay rồi nó đâu không cả phất phi giang mấy ba bà sân chia dương trong mình trên mình tới early con nó tổng vơ à sao mà tập hết bảo quay mua được rồi bảo nó tham bán kê thai dương đẹp bỏ kê thai dương nhô nhóm kê thai dương thua ơi à sẽ thay tập hết nó không sẵn cùng nó dương à ní dương con tay trong tay mình trên mặt tế đôi chân phải chia bảo khmai dương sau ngày rồi nó không bảo tế khmai dương sao khai tiếp tiếp nâng rồi bảo khmai khó quên mình ở khó khăn đấy cứ thao rồi không bảo tế đang chặt cốc ở trên chèm đôi khăn đôi khăn phải chia bảo khmai dương sau ngày phải chia bảo khmai dương con này nó cả chắc chắc con này cả trăm tàu cá gì trăm tàu cá một đón con được chơi luôn mày tôi luôn không cặp lập đầu có bàn tay khiêm chưa tha comment ở quay khả năng chiến cả tha chắc bắp thôi mà chết đi à quay tập đo hơi tôi bây giờ kết thúc cái đường pháp này hôn sáng mà tháp đo hơi đọc bơi vào lấy đại bạch chiêu bộ đo tôi càng ngớp cho hơi tôi bây giờ hôn sáng mê cả tháp đây đọc qua đó bắt cầu tốt tôi chỉ mua cầm lăng mà hai chân mình bàn đây nè
បញ្ហានេះខ្ញុំចង់បញ្ជាក់ហើយទី2ទៀតដោយថាប៉ុនឡៃហូបានលើកឡើងនេះកំពុងហាយជន់លើកឡើងក៏ប្រដុំរំលងរដ្ឋសភាបានជន់ផ្ដាច់ការមកគុណប្រទេសហ្នឹងក្នុងនោះក៏មានប្រទេសឥណ្ឌូនេស៊ីដែរគេថាលោកស៊ូហូតូក៏និយាយរដ្ឋសភាដឹកនាំប្រទេសតាមរបៀបផ្ដាច់ការគ្រួសារនិយមកាន់កាត់ទាំងអស់តាំងសេដ្ឋកិច្ចតាំងនយោបាយតាំងសេដ្ឋកិច្ចគឺគ្រួសារស៊ូហូតូទីហ្វាត់ប្រជាពលរដ្ឋឥណ្ឌូនេស៊ី
bà sân mà nuôi dưỡng cái tạc khám biên có cho chân năng bà bình rơ còn ngóp à rơ còn ngóp sắp chất rơ tốt cái anh bàn là tập hôn xâm đáp à nà quất con trao dân ngay có tập tuôn nâu gật hà ca to xù rồi bà dân chun bộ gật đôi chân khiêm nó tạm mê sẵn không thám bà sân chế bộ rắc máy dân hẹn rụng rụng khí nét đôi bộ này hô bàn được lắng bật cơ lăng dân lắng cơ lăng tu tăng bà tế nè đà rôn cơ hà lông nè không bà tế khám ai dân rôn cơ sơ tài cao sắp bà ốc hẹ rồi thôi nét đà bến nè đại bình long cứ tại của ông nha mình tay thầm thông đại chi nè nói chung mình phân giải này xuống bay chạy bạch chia bò rót đại chi con số cái nắp ba bạch chia chúng nó có rong cốt đôi khi đây mình mấy thay nè đại bạch trăng rong cốt nè đại con số cái nắp ba bạch chia có rong cốt mình khoác đây xuống bay để vô thân có rong cốt để ca rồi lốp đây thì đây dương cái lấy mơ à lâu nè đại nó cao bạch đây nè đôi khi bay dương nó cao bạch đây thôi ba đại cam bạch trăng qua tầm men nó bao khôn sai mà đâu mà đó cứ của ly cây riệp ở men sản lập nó tầm bay sản lập dương thôi ba đại cam bạch trăng đừng nghĩ được nó bạch đây là bạch luôn nè tầm nay bạch đây khmer đặc tại dân trong thua của tài cam và tài cam kê cho thầy dân thơ khôi sản đạo thọp xa thế là nặng xong mấy ta xong kia bà tới căn vô là bác bà chết thơ bà tay đấy à đi hơi để mình chết hơi ta rồi bác bà ca vô xong bà chết thơ bà tay đầm bay bắt băng nó tầng vơ thao tiếp nó tầng vơ bắt chết nó tầng vơ bà lai cùi sát lưu bà chết bà đọc hình anh tam bất bà tới khám ai chết bà tới bà tay ca cư sang giống ốc miên xong bay tay bà chết thơ bà tay sạch thị mà nếu xong bay tay ngươi kia rối còn phải để sọc ngay bà tới ca bà chết dính bà chết thơ bà tay tay nó tay bà bồ bò tay có bà tới tầng vơ đường ca là quá cứ sát bà tay ca nâng từ hàm bắt chết chạy tìm hết khmer bà tay nào mũi đôi sạch máy đứng nó rồi cư sang được con thôi bà khiêm xong mặt vô rồi mà đang xong mặt ចាសសូមអរគុណលោកដាវួនខ្ញុំក៏សូមចូលរួមមតិបន្តិចដែរខ្ញុំមានអារម្មណ៍ថាក្នុងអារម្មណ៍របស់ខ្លួនខ្ញុំនឹងគឺខ្ញុំសូមចូលរួមប្រជាមានការចង់បញ្ចេញមតិអំពីសេចក្តីសង្ឃឹមដែរខ្ញុំក៏មានសេចក្តីសង្ឃឹមថាហេតុផលដែលយើងមានសង្ឃឹមខ្លាំងបំផុតនោះគឺថាការដឹកនាំរបស់ត្រកូលហ៊ុននេះបានបង្ហាញនៅការឈឺចាប់ជាច្រើនដល់ប្រជាពលរដ្ឋហើយវាគឺជាគេហៅថា ឱកាសល្អសម្រាប់គណៈបកប្រឆាំងផងដែរទី1យើងមានសង្ឃឹមត្រង់ថាប្រទេសយើងនឹងមិនអាចបាត់បង់ទេដោយសារប្រជាពលរដ្ឋមានការឈឺចាប់ច្រើនពួកគាត់លែងខ្លាចស្លាប់ដូច្នេះហើយត្រង់នេះហើយយើងមានកម្លាំងដែលនិយាយចំទៅកម្លាំងដែលមិនខ្លាចស្លាប់មិនខ្វាយខ្វល់ជាមួយនឹងការបាត់បង់ជីវិតទេធ្វើម៉េចឲ្យតាបានឈ្នះក្រុមពួកចៅរបស់ជាតិទាំងឲ្យបានទី1ពួកគាត់អាចនឹងចង់និយាយថាបើគាត់ស្លាប់ទៅហើយគ្មានប្រយោជន៍អ្វី តែគាត់នឹងស្លាប់នៅពេលដែលគាត់ស្ដារបានទឹកដីរបស់គាត់ជូនដល់មាតុភូមិរបស់គាត់នឹងកូនខ្មែរទាំងអស់ស្នេហាជាតិដែលមានវាសនាអភ័ព្វដូចជាពួកខ្ញុំអីត្រូវបានខ្ញុំចង់បញ្ជាក់និយាយពីរឿងខ្ញុំចង់បញ្ជាក់ចំណុចមួយជន់រួមជាតិខ្មែរធ្លាប់តែមានការភ័យខ្លាចក្នុងការអត់អាហារនៅការដឹកនាំរបស់ប៉ុលពតហើយមានការសម្លាប់រង្គាលពួកគាត់ខ្លាចណាស់គាត់ភៀសខ្លួនមកប្រើប្រទេសសម្រាប់ហេតុអីបានជាខ្ញុំបងប្អូនជនរួមជាតិ
sập rập à ha bay bay khi ông học ngang chiên nâng cái tiếc khi ông miền tập bao chân rung chiên đại trôi mà luôn hai tài luôn khi ông bắt việc bắt trôi mình bán trong ha khi ông mình trong nhâm ngang tay mình ai khi ông trong ai bắt chiều bờ rót tu tới được khi ông bắt tay bấm bắt lấy phi bắt liên được bắt phụ quát hai phụ quát khi ông bị chết tên và đóng thiệt ha phụ quát cứ chỉ khai đại cứ chỉ bông ôm bằng cao được bắt khi ông rót sập liền nẹt nút cứ nẹt na con gì phía xa khai được khi ông đại a sai quát tới sập rót chiêu máu sát tới chiêu được bắt khai được ha trong chấm nói thì hai bạn chỉ khi ông trong bị chết bằng con ha mình men khi ông quạt khát quạt liền này khi ông miên mốc được bỏ bắt khi ông miên ca nghe được bắt khi ông miên lôi chấm nô được bắt khi ông vân tay nút mình men chiêu với đại sủng khăn đây sủng khăn chính kế cứ phải cái chiêu được bắt khi ông đại sủng khăn chính kế cứ chiêu vật mình nô được liền nè đại khi ông trở tay tìm tia vô phi cần đáp đáy ở chân thao tiệp đại có bắt chiêu quạt phải chiêu riêng bắt chất được bắt chiêu quạt đại chỉ mà chặt nó nô ao mà quay ở bàn khi ông chấm nói nick khi ông trong phạt bằng ôn thà ở với đại chiêu sự cái sủng thâm được bắt khi ông ruộng chỉ mồi nằng lột lấy cua nằng lột đá cuốn đá nó cứ khi ông hơn ở tập chặt bằng ôn trả mà sân chỉ phụ bắt miên ca chân chắp á khi ông mình chưa thấy khi mình hiện chưa thấy của quạt anh ta tập nơi khi ông ai chấm nói ao với chấm miên mồi thà thua co thua thằng làm bài sọc cái nát rọc sọc đặc luôn đó nó khi ông ở ram mồi đây ha khi ông cất hạ bát đây khăn phải nick bát đây phụ bằng ôn mi cái đấy sọc bàn nào cả đào cứ bằng ôn tay cả mờ khơi nẹt đây nó trung bình luôn thà phụ quạt slow trăng chẳng mấy cả đào có kê thuộc bà đây kê chặt quạt kê từng lẽ cầm hoa đạn phụ quạt hay cái plan đây phụ quạt cứ khăn miên cho cái thô ao với từng ơ sầm rạp mình nút lo đây mình đây và bật lửa cọ cọ nào cả đào vậy cho nên môn đường cào ấy bằng ôn đây mờ bầm nắm nấc nằm chụp đôi khi chẳng ở các đại dương cũng bằng mờ khơi thà miên sầm khơi nấc cứ khơi thà phải chia bờ rót thay cục
ច្រកលហទាំងអស់គឺទទួលបានភាពអយុត្តិធម៌ច្រើនហើយភាពអយុត្តិធម៌នេះឯងដែលធ្វើឲ្យមនុស្សមិនខ្លាចស្លាប់ហើយការមិនខ្លាចស្លាប់នេះហើយដែលធ្វើឲ្យសត្រូវខ្លាចជាទីបំផុតសត្រូវគឺខ្លាចជាងគេពេលដែលខ្មែរឈឺចាប់បំផុតហើយងើបស្ទុះទាំងអស់គ្នាខ្ញុំប្រាប់ថាខ្មែរគឺជាពូជអ្នកប្រយុទ្ធគឺជាអំបូរមនពូជអ្នកប្រយុទ្ធហើយគឺជាដំណក់ឈាមរបស់ជ័យវរ្ម័នទី7ហើយខ្មែរមិនថាខ្មែរមិនថាជនជាតិណាទេគឺមិនចង់លំបាកទេដូច្នេះការផ្ដល់ការលំបាកចេញពីត្រកូលហ៊ុនដូច្នេះពួកគាត់នឹងមិនចង់ឲ្យការលំបាកនឹងធ្លាក់ទៅដល់មនុស្សចំនួនក្រោយរបស់គាត់ដែលទៅតែកើតមកនោះទេដូច្នេះអារម្មណ៍របស់ខ្ញុំគំនិតនិងទស្សនៈរបស់ខ្ញុំនឹងការអំពាវនាវរបស់ខ្ញុំទៅដល់យុវជនទាំងអស់គ្នានោះគឺសូមលើកឧទាហរណ៍ដូចជាយុតិជនចាយុតិជនដែលធម្មតារាល់ថ្ងៃនេះទីហ៊ានដែលជាយុតិជននេះគឺនៅក្រោមបណ្ដាប់ដៃរបស់ហ៊ុនសែនទាំងអស់ប៉ុន្តែយុតិជនទាំងអស់នោះគាត់មិនទាន់ទទួលបានគេហៅថាតម្លៃនៃភាពថ្លៃថ្នូរនៃយុតិជននៅឡើយទេគាត់នៅហូបបាយនៅក្នុងស្លឹកនៅក្នុងកញ្ចប់ស្លឹកចេកនៅឡើយទេហើយដណ្ដើមបាយគ្នាហូបនៅឡើយទេមិនមានតួនាទីមិនមានហូបអាហារឆ្ងាញ់ឆ្ងាញ់ដោយតារាចម្រៀងដែលគេស្លៀកពាក់សម្លៀកបំពាក់ជាទីហ៊ានគេពាក់កាយពេញទាំងស្រុកពេញប្រទេសទេពោះទោះបីជាយុធារបស់ខ្មែរធ្វើការរាប់សិបចំនួនមកហើយក៏ដោយបានត្រឹមយ៉ាងច្រើនពោះខ្ពស់បំផុតគឺសាក់មួយហើយនៅតាមបន្ទាយព្រៃភ្នំទៀតផងអញ្ចឹងឱកាសទាំងនេះប្រសិនបើគណៈបកប្រឆាំងមួយណាក៏បានដែរឲ្យតែអ្នកពិតជាប្រឆាំងគឺអ្នកដែលចេញពីត្រកូលសំរងស៊ីទៅនឹងគឺពួកគាត់នឹងផ្ដល់តម្លៃដល់យុធាព្រោះយុធាគឺជាកម្ពូលមនុស្សដែលនៅក្នុងពិភពលោកនេះប្រទេសណាក៏គេគោរពយោធាខ្លាំងជាងគេនឹងឲ្យអំណាចខ្លាំងជាងគេជាងប៉ូលីសជាងវេអឹមទៅទៀតទាហានគឺជាអ្នកដែលយកជីវិតរបស់ខ្លួនឯងទៅដូរយកមោទនភាពទឹកដីរបស់ខ្លួនឯងបូរណភាពទឹកដីរបស់ខ្លួនឯងនៅតាមជីដែនហើយគាត់ប្រឈមនឹងការឈ្លានពានពីសត្រូវឈ្លានពានពួកគាត់នឹងឯងគឺជាអ្នកពាំងដើម្បីការពារជាតិពួកគាត់ត្រូវតែមានកិច្ចការខ្លាំងបំផុតហើយជាពិសេសចាលោកស្រីនាងកញ្ញាដោយសារតែពេលវេលាយើងគឺរំកិលមកដល់ទីបញ្ចប់ទៅហើយទស្សនៈរបស់យើងទាំង3នាក់គឺស្រោគ្នាតែមានក្តីសង្ឃឹមហើយខ្ញុំក៏លើកឃើញទៅបងប្អូនដែលចូលមកខមមិនហ្នឹងគឺសប្បាយរីករាយជាមួយនឹងក្តីសង្ឃឹមរបស់យើងហើយពួកគាត់ក៏ផ្ដល់នៅអារម្មណ៍ល្អថាគាត់ពួកគាត់ក៏មានសង្ឃឹមដែរគាត់ចង់បានអញ្ចឹងដូចគ្នាដូច្នេះខ្ញុំមានសង្ឃឹមខ្លាំងណាស់ហើយអ្វីដែលកុំភ្លេចនោះគឺមិនថាបងប្អូនជនរួមជាតិកំពុងតែទទួលភាពអយុត្តិធម៌ដែលលែងខ្លាចស្លាប់ទៅហើយតែមុននឹងស្លាប់ត្រូវតែទាមទារយកមរតកបរណភាពទឹកដីរបស់យើងមកវិញឲ្យបានក្នុងកណ្ដាប់ដៃរបស់យើងដែលជាបុព្វបុរសរបស់មនុស្សចំនួនក្រោយហើយអ្វីដែលរត់តែមិនភ្លេចនោះកុំភ្លេចថាកម្ពុជាក្រោមក៏